េសាទជនជាតិវៀតណាមចំនួន11នាក់ត្រូវបានឃាត់ខ្លួនក្នុងខេត្តសៀមរាបពីបទនេសាទខុសច្បាប់អ្នកនេសាទជនជាតិវៀតណាមយ៉ាងហោចណាស់11នាក់ត្រូវបានសមត្ថកិច្ចចលផលធ្វើការឃាត់ខ្លួននៅក្នុងតំបន់បច្ចក្រៃស្ថិតក្នុងស្រុកជីក្រែងខេត្តសៀមរាបដែលជាព្រំប្រទល់3ខេត្តគឺខេត្តសៀមរាបកំពង់ធំនិងពោធិ៍សាត់គ្រាដែលពួកគេកំពុងធ្វើសកម្មភាពនេសាទដោយខុសច្បាប់លោកអេងជាសានប្រធានរដ្ឋបាលចលផលដែលដឹកនាំប្រតិបត្តិការនោះផ្ទាល់បានថ្លែងប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយថាកាលពីថ្ងៃទី23កក្កដាម្សិលមិញជនល្មើសជនជាតិវៀតណាមទាំងនោះបានប្រើឧបករណ៍អួនអូសទឹកសាបយងការនឹងឆក់ត្រជាក់ផងដែរជាមួយការខាត់ខ្លួននោះសមាជិកក៏បានធ្វើការរំអោបានវត្ថុតាងមួយចំនួនរួមមានអួនអូសទឹកសាប2និងកណូត9គ្រឿងចន់សង្ស័យភ្លាមៗត្រូវបានសមាជិកកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការបន្តតាមនីតិវិធីគូបញ្ជាក់ថាចាប់ផ្ដើមពីខែពីថ្ងៃទី1មិថុនាដល់ថ្ងៃទី30ខែកញ្ញាជារៀងរាល់ឆ្នាំដែលជារដូវត្រីពងកូនរដ្ឋាភិបាលជលផលចាសសំតោះរដ្ឋបាលចលផលតែងតែធ្វើការប្រកាសជាសាធារណៈស្ដីអំពីការបិទរដូវនេសាទប៉ុន្តែបើទោះបីជាយ៉ាងនេះក្តីគេនៅតែកត់សម្គាល់ឃើញថាការលោបលួចនេសាទនៅតែមានពិសេសនៅតាមបណ្ដាខេត្តជាប់បឹងទន្លេសាបរដ្ឋមន្ត្រីពេលនេះគេមិនទាន់ដឹងថាសាលាដំបងខេត្តសៀមរាបនឹងចាត់វិធានការប្រឆាំងក្រុមជនជាតិវៀតណាមទាំងនោះត្រឹមតែបទល្មើសចលផលតែមួយឬក៏យ៉ាងណាទេខណៈដែលបច្ចុប្បន្នច្បាប់អន្តរប្រវេសន៍ត្រូវបានអនុវត្តយ៉ាងតឹងរ៉ឹងហើយជនជាតិវៀតណាមជាច្រើនអ្នកត្រូវបានបណ្ដេញចេញពីកម្ពុជាជាបន្តបន្ទាប់នោះ